ចូលដល់ចំណុចទី2នៃមេតិកានិយាយអំពីសិភើកាងារជនកម្ពុជាដែលស្ថិតនៅក្នុងមាត្រា32ដល់មាត្រា38យោងផ្នែកទី4នៃច្បាប់ស្តីពីកាងារនៅក្នុងជំពូកទី2និយាយអំពីសិភើកាងារមាត្រា32ដល់មាត្រា38និងយោងប្រកាសលេខ197កបស្លាស់ប្រកចុះថ្ងៃទី20ខែសីហាឆ្នាំ2014ត្រង់មាត្រា32ចែងថាជនដែលមានសញ្ជាតិខ្មែរធ្វើការយកឈ្នួលពីនយោជកណាមួយត្រូវតែមានសិភើកាងារកថាខណ្ឌទី2ចែងថាជនណាក៏ដោយមិនអាចប្រើប្រាស់កម្មករនយោជិតដែលមិនប្រតិបត្តិតាមបទបញ្ញត្តិនៃកថាខណ្ឌខាងលើនេះបានទេអញ្ចឹងកថាខណ្ឌទី1សំដៅដល់កម្មករនយោជិតឲ្យតែគាត់ធ្វើការយកឈ្នួលគឺគាត់ត្រូវតែមានសិភើកាងារចំណែកកថាខណ្ឌទី2នេះគឺសំដៅដល់នយោជកឬក៏សហឬក៏ថៅកែបើគាត់ចង់បានកម្មករនយោជិតដែលយកឈ្នួលពីគាត់គឺគាត់ត្រូវតែឲ្យកម្មករនេះមានសិភើកាងារជាមុនសិនបានទទួលឲ្យគាត់ធ្វើការងារនៅកន្លែងគាត់បន្តទៀតត្រង់មាត្រា34ចែងថាសារៈប្រយោជន៍នៃសិភើការងារមានអ្វីខ្លះមួយគឺសិភើការងារសម្រាប់សម្គាល់អត្តសញ្ញាណសម័យជន2ប្រភេទការងារដែលជននោះបានចុះកិច្ចសន្យាធ្វើ3ថេរវេលានៃកិច្ចសន្យា4ប្រាក់ឈ្នួលដែលបានព្រមព្រៀងគ្នា5របៀបបើកប្រាក់ឈ្នួលនេះនិងទី6គឺការចុះកិច្ចសន្យាបន្តបន្តមកទៀតដែលអាចបញ្ជាក់ពីទស្សនវិជ្ជាការងាររបស់គាត់ធ្វើការអនុម័នឆ្នាំទួលឌីអ្វីខ្លះនៅលើសិភើការងារនោះមាត្រា37ចែងថាការទទួលឬបញ្ឈប់កម្មករនយោជិតប្រាក់ឈ្នួលនិងការដំឡើងប្រាក់ឈ្នួលត្រូវកត់ត្រានៅក្នុងសិភើការងាររបស់សមីខ្លួនការកត់ត្រាដោយនយោជកខាងលើនេះត្រូវតែយកទៅចុះទិដ្ឋការអំពីអធិការការងារក្នុងរយៈពេល7ថ្ងៃពេញក្រោយពីថ្ងៃចូលឬក៏ឈប់ធ្វើការអញ្ចឹងមានន័យថាត្រង់មាត្រា37ឬក៏ក្នុងមាត្រា32ដល់មាត្រា38នេះដែលនិយាយអំពីធ្វើការងារគឺចង់បញ្ជាក់សង្កត់ធ្ងន់ថានយោជកត្រូវតែឲ្យគាត់មានសិភើការងារក្នុងកំឡុងពេល7ថ្ងៃបន្ទាប់ពីគាត់ចូលធ្វើការហើយបើគាត់លាឈប់ទៅវិញឬក៏ដូរតួនាទីឬក៏ដូរប្រាក់ឈ្នួលយ៉ាងយូរ7ថ្ងៃទេត្រូវតែកត់ត្រាលើសិភើនោះហើយបញ្ចុះទៅទៅការទទួលស្គាល់អំពីអធិការការងារដែលស្ថិតនៅក្នុងខេត្តដែលគាត់បំពេញការងារសពថ្ងៃនេះនេះគឺជារូបរាងសិភើការងារជនកម្ពុជាបាទផ្នែកខាងក្រៅហើយនេះគឺជាផ្នែកខាងក្នុងទំព័រទី1នេះគឺជាផលភាកដែលស្ថិតនៅទំព័រទី3ហើយទឹកតកាចូលណាដែលយើងនិយាយមិញចុះទឹកតកាចូលយ៉ាងយូរ7ថ្ងៃបន្ទាប់គាត់ចូលធ្វើការនេះគឺជាប័ណ្ណសម្គាល់កម្មករនយោជិតខ្មែរបាទដែលភាកច្រើនគេតែងទៅហៅថាប័ណ្ណការងារតាមពិតគឺជាប័ណ្ណសម្គាល់កម្មករនយោជិតខ្មែរសូមអរគុណចំពោះការតាមដាននិងសិក្សាស្វែងយល់នៅមេតិកាទី2ដែលនិយាយអំពីសិភើការងារជនកម្ពុជាសូមលោកលោកស្រីរងចាំទស្សនាភាគទី3ដែលនិយាយអំពីការស្នើសុំហត្ថពលកម្មបរទេសកូតានៅកម្មវិធីបន្ទាប់សូមអរគុណ